រូបជ្រាបសួរទៅកាន់ពុកម៉ែបងប្អូនអ្នកនាងស្វាគមន៍មកកាន់ជាមួយនឹងคลิปវីដេអូថ្មីនៅក្នុងវីដេអូនេះគឺខ្ញុំមានដំណឹងមួយអាប់ដេតចែកជូនទៅដល់ពុកម៉ែបងប្អូនអ្នកនាងដែលពាក់ព័ន្ធជាមួយនឹង model Honda Beat កម្លាំង 125cc សេរីឆ្នាំ2025បាទនេះគឺជាព័ត៌មានពិតផ្លូវការមួយដែលខ្ញុំចង់ចែករំលែកទៅកាន់ពុកម៉ែបងប្អូនអ្នកនាងហើយសូមពុកម៉ែបងប្អូនអ្នកនាងដាក់ចិត្តដាក់កាយបើស្ដាប់វីដេអូនេះតាំងពីដើមរហូតដល់ចប់ដើម្បីទទួលបានជាមួយនឹងដំណឹងថ្មីនេះផងដែរដោយសារតែប្រទេសកម្ពុជារបស់យើងចំពោះ model Honda Beat ក៏មានការគ្រប់គ្រងលំដាប់ទី2ដែរបន្ទាប់ពី Honda Trim ណាពុកម៉ែបងប្អូនអ្នកនាងបាទហើយព័ត៌មាននេះគឺសម្រាប់ប្រទេសឥណ្ឌូនេស៊ីគឺនឹងធ្វើការដាក់លក់ដោយសារតែកម្ពុជារបស់យើងទាល់តែប្រទេសឥណ្ឌូនេស៊ីដាក់លក់ជាមួយនឹងប្រភេទ Beat សេរីថ្មីទើបកម្ពុជារបស់យើងមានលក់តាមក្រោយខុសគ្នាប្រហែលជា3ទៅ4ខែតែប៉ុណ្ណោះបាទអញ្ចឹងឥឡូវនេះគឺមានការអាប់ដេតពីប្រទេសឥណ្ឌូនេស៊ីហើយថាHonda Beat កម្លាំង 125cc សេរីឆ្នាំ2025នឹងចេញលក់នៅក្នុងប្រទេសឥណ្ឌូនេស៊ីនៅកម្លាំងថ្មីដែលពីមុនគឺកម្លាំងត្រឹមតែ 110cc តែប៉ុណ្ណោះបាទអញ្ចឹងឆ្នាំថ្មីសេរីឆ្នាំ2025ដែលត្រៀមចេញឆាប់ៗនៅពេលខាងមុខនេះនឹងឡើងកម្លាំងពី 110 ទៅ 125cc វិញនៅក្នុងប្រទេសឥណ្ឌូនេស៊ីបាទអញ្ចឹងព័ត៌មាននេះគឺ 100% ហើយនៅក្នុងកម្ពុជារបស់យើងក៏អាចនឹងចេញលក់ដែរដោយសារតែយើងនាំចូល Beat ពីប្រទេសឥណ្ឌូនេស៊ីបាទការដំឡើងតែមពីនងម៉ូលំនាំតែមគំរូអញ្ចឹងណាពុកម៉ាក់ប្រុសណាយកមកពីឥណ្ឌូនេស៊ីបាទអញ្ចឹងបើសិនជាឥណ្ឌូនេស៊ីកម្លាំង 125 ប្រកបណាកម្ពុជារបស់យើងនឹងចេញជាមួយនឹង Honda Beat កម្លាំង 125cc ដូចគ្នាបាទអញ្ចឹងសូមពុកម៉ាក់ប្រុសនេះធ្វើការចុច Like ទៅលើវីដេអូនេះឲ្យបានកាន់តែច្រើនគ្រូជួយ Click Subscribe ដាក់សញ្ញាក្តឹងដើម្បីទទួលបានជាមួយនឹងវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃហើយពុកម៉ាក់ប្រុសនេះអាចសំណូមពរបានឬក៏ comment បញ្ចេញមតិយោបល់របស់ពុកម៉ាក់ប្រុសនេះនៅក្នុង comment ខាងក្រោមតើពុកម៉ាក់ប្រុសនេះចង់ឲ្យ Beat កម្លាំង 125 ដែលចេញនៅក្នុងពេលខាងមុខនេះចំពោះកម្លាំងរបស់វាគឺដំឡើងបាន 125 ហើយតើពុកម៉ាក់ប្រុសនេះចង់ឲ្យវាកែប្រែចំណុចអ្វីខ្លះទៀតទៅលើ model Honda Beat នេះពុកម៉ាក់ប្រុសនេះអាច comment នៅខាងក្រោមវីដេអូបានបាទហើយនេះគឺជាអ្វីដែលគេប៉ាន់ស្មានឬជាវិភាគថាវាមានវានឹងមានចំណុចកែប្រែខ្លះទៅលើ Honda Beat ស្រីឆ្នាំ2025កម្លាំង 125cc អញ្ចឹងចំពោះលក្ខណៈពិសេសដែលត្រូវកែប្រែនេះពុកម៉ាក់ប្រុសនេះស្ដាប់ដូចតទៅបាទទី1គឺកម្លាំងរបស់វាកម្លាំងម៉ាស៊ីនរបស់វាអាចនឹងឡើងដល់កម្លាំង 125cc ព័ត៌មាននេះគឺពិត 100% ហើយវាផលិតបានថាមពល 8.24 kW នៅ 8000 rpm និងកម្លាំងបំវិលអតិបរមា 10.9 Newton Meter នៅ 6000 rpm បាទហើយចំពោះប្រភេទម៉ាស៊ីនរបស់វាគឺ4 strongSOHC បញ្ចុះកណ្ដាលដោយខ្យល់ប្រើប្រាស់ជាមួយនឹងប្រព័ន្ធបាញ់ប្រេង PHMF ស្អាតឬក៏យើងហៅថាបិចសាំងបាទហើយប្រភេទម៉ាស៊ីនរបស់វាគឺប្រើជាមួយនឹងប្រភេទអូតូបាទហើយចំពោះប្រាងវិញគឺអាចនឹងចេញជាមួយនឹងប្រាងឌីសនៅផ្នែកខាងមុខនិងខាងក្រោយបាទប្រព័ន្ធប្រាងឌីសនេះគឺពាក្យបច្ចេកទេសភាសាអង់គ្លេសគឺ Combi Brake System ឬក៏ពាក្យកាត់ដែលយើងហៅថា CBS បាទអានេះគឺចំណុចអាប់ដេតហើយចំពោះសំបកកង់ខាងក្រោយអាចនឹង90 90ខាងមុខអាចនឹង90 90ដូចគ្នាបាទហើយចំពោះសមត្ថភាពដែលអាចដាក់អីវ៉ាន់នៅក្នុងគ្រប់ក្រោមកែបគឺមានចំនួន12លីត្របាទហើយចំពោះប្រវែងរបស់ម៉ូតូគឺអាចដល់បណ្ដោយអាច1935មីលីម៉ែត្រតទឹង738មីលីម៉ែត្រនិងកម្ពស់1095មីលីម៉ែត្រហើយចំពោះទម្ងន់របស់ម៉ូតូទម្ងន់ម៉ូតូទទេណាពុកម៉ាក់ប្រុសនេះគឺ102គីឡូក្រាមបាទហើយកម្ពស់កៅអីគឺ764មីលីម៉ែត្របាទនេះគឺជាពុកកម្ពស់កៅអីហើយនេះគឺជាលក្ខណៈពិសេសដែលភ្ជាប់មកជាមួយនឹងHonda Beat កម្លាំង 125cc ស្រីឆ្នាំ2025ឥឡូវយើងមើលលក្ខណៈពិសេសរបស់រូបរាងខាងក្រៅវិញនេះគឺមិញគឺលក្ខណៈម៉ាស៊ីនរបស់វាណាពុកម៉ាក់ប្រុសនេះខាងក្រៅគឺទី1គឺវាអាចនឹងភ្ជាប់មកជាមួយនឹងប្រភេទ South Smart Key បាទនេះគឺខ្ញុំឆ្លាញ់ខ្លាំងមែនទែនហើយក៏មានបងប្អូនយើងសនុបពោឲ្យភ្ជាប់ជាមួយនឹង Honda Trim ផងដែរអាហ្នឹងយើងរងចាំមើលទាំងអស់គ្នាចំពោះ Honda Trim ប៉ុន្តែ Honda Beat នេះគឺគេសន្មត 100% ហើយថាវានឹងភ្ជាប់ជាមួយនឹងប្រភេទ South Smart Key ដែលអាចចុចបញ្ជាពីចម្ងាយបានហើយវាការពារពីចោរកម្មផងដែរអានេះគឺព័ត៌មានពិត 100% ហើយចំពោះអំពូលភ្លើងគឺនឹងផ្លាស់ប្ដូរទៅជាប្រភេទអំពូលភ្លើង LED នឹងតែខាងមុខនិងតែខាងក្រោយផងដែរបាទប្រាំងនេះតែខាងមុខបាទនៅខាងក្រៅដូចគ្នាដែលខ្ញុំបាននិយាយពីខាងដើមអញ្ចឹងចឹងគឺមានតែប៉ុណ្្នឹងទេហើយចំពោះពុកម៉ែបងប្អូនគ្នាវិញអាចសំណុំពរអ្វីបន្ថែមដូចជាឆ្នាំទៅវាមានកុងទ័រ
digital បាទមានរុនសាក់ថ្ម USB បាទកម្មគឺជាប្រភេទកម្មផ្ទះបាទហើយតើម៉ាក់ប៉ុណ្ណេះចង់សំណូមពរអីផ្សេងទៀតក៏អាចខមមិននៅខាងក្រោមវីដេអូបានដែរដើម្បីឲ្យហុងដាប៊ីតរបស់យើងវាកាន់តែមានសុខភាពហើយមើលទៅពេញភ្នែកជាងមុនបាទហើយចំពោះលក្ខណៈគុណសម្បត្តិរបស់ម៉ូតូនេះវិញមុននឹងទិញណាម៉ាក់ប៉ុណ្ណេះគឺវាការរចនាតែមគឺប្រកបជាស្អាតហើយម៉ាក់ប៉ុណ្ណេះដោយសារតែក្រុមហ៊ុនម៉ាឡេស៊ីគឺជាប្រភេទក្រុមហ៊ុនទី1ដែលផលិតជាមួយនឹងប្រភេទហុងដាគឺលក់ដាច់ខ្លាំងមែនទែនក្រុមហ៊ុនទី1នៅក្នុងពិភពលោកហើយទី2ម៉ូតូនេះគឺវាសន្សំសំចៃប្រេងសាំងដោយសារតែវាប្រើប្រាស់ជាមួយនឹងប្រព័ន្ធបិទសាំងអញ្ចឹងហុងដាប៊ីតនេះកំឡុងខ្លាំងយើងចាំមើលរូបរាងទាំងអស់គ្នាហើយម៉ាក់ប៉ុណ្ណេះបានឃើញរូបរាងនេះគឺជារូបរាងដែលខ្ញុំ design ឡើង concept បក្រៅផ្លូវការមុននឹងចេញផ្លូវការអញ្ចឹងរូបដែលក្រៅផ្លូវការនេះពុកម៉ែបងប្អូនមើលតើពុកម៉ែបងប្អូនស្រឡាញ់ឬក៏យ៉ាងណាតែបែបនេះស្អាតឬក៏អត់តើពុកម៉ែបងប្អូនចង់ឲ្យចេញតែបែបនេះដែរឬទេអាចធ្វើការ comment នៅខាងក្រោមវីដេអូបានហើយចំពោះតែនេះគឺខ្ញុំធ្វើការកាត់រយៈពេល3ថ្ងៃពុកម៉ែបងប្អូនបាទអញ្ចឹងព័ត៌មានពីហុងដាប៊ីតគឺខ្ញុំមានតែប៉ុណ្ណឹងទេកំឡុង125នឹងត្រៀមចេញលក់នៅក្នុងពេលឆាប់ឆាប់ខាងមុខហើយចំពោះម៉ាប្រូដែលតន្ទឹងរងចាំហើយយើងរងចាំបងប្អូនហើយចំពោះតម្លៃគឺអត់ទាន់បានដាក់បញ្ជាក់ជូនទេចាំមើលម៉ូតូចេញសិនដោយសារតែយើងអត់អាចកំណត់តម្លៃប្រហែលបានទេតែវាដល់3000ទេពុកម៉ាប្រូនេះវាអាចនឹងជិត3000តែប៉ុណ្ណឹងបាទតែបើសិនជាវាប្រើ Smart Key អាចនឹងដល់3000ដូចជា model click 125ប្រើ Smart Key អញ្ចឹងពុកម៉ាប្រូនេះអញ្ចឹងវាអាចដល់3000បាទអានេះគឺតម្លៃប្រហាក់ប្រហែលទេខ្ញុំអត់ទាន់ហ៊ានសន្មតទេប៉ុន្តែអ្វីដែលខ្ញុំបាននិយាយពីខាងដើមហ្នឹងគឺសុទ្ធសឹងតែជាព័ត៌មានពិតទាំងអស់ហើយខ្ញុំចង់ឲ្យបងប្អូនរបស់នេះសនុំពោអ្វីបន្ថែមទៀតដែលពាក់ព័ន្ធជាមួយនឹងហុងដាប៊ីតបាទអរគុណច្រើនពុកម៉ាបងប្អូនគ្នាចំពោះការចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាវីដេអូមីនេះហើយយើងនឹងជួបគ្នានៅវីដេអូក្រោយ